សង្ខារធរទាំងឡាយមិនទៀងមិនពេតមានកិរិយាកើតឡើងហើយក៏រលត់ទៅវិញលុះតែរលត់នៅសង្ខារទាំងឡាយនោះហើយទៅបាននៅសេចក្តីសុខគ្រប់យ៉ាងកាយនេះមិននៅយូរប៉ុន្មានឡើយតែមានវិញ្ញាណទៅប្រះហើយជាកាយគឺគេបោះបង់ចោលក៏នឹងដេកសង្កត់នៅលើផែនដីក្នុងការនោះឯងរោគប្រយោជន៍គ្មានក្នុងថ្ងៃនេះក៏ជាធម្មទេសនាជាអាវាទជាមួយនឹងបងប្អូននៃសពនៅក្នុងវត្តនៅក្នុងភូមិបឹងស្នោឃុំធបដីស្រុកកោះកឡខេត្តបាត់ដំបងដោយប្អូនឈឺក៏បានទទួលនៅមរណៈទុក្ខដល់ក្រៀមក្រំនឹងដោយម្ដាយស្លាប់ដោយលួងទឹកអាត្មាចង់សំដែងនឹកឃើញអំពីពាក្យរបស់កដំពីម្នាក់នៅក្នុងសម័យពុទ្ធកាលហ្នឹងគឺគាត់បានទៅស្ដាប់ធម៌របស់ព្រះបាទដល់ពេលទៅស្ដាប់ធម៌របស់ព្រះពុទ្ធក៏ព្រះអង្គសំដែងអនុពពីកថាដល់សម្ដែងអនុពពីកថាទៅក៏ព្រះអង្គសម្ដែងអំពីសេចក្តីទុក្ខសោកខ្សឹបខ្សួលអួលនឹងគឺកើតអំពីសេចក្តីស្រឡាញ់បើមិនមានសេចក្តីស្រឡាញ់នឹងគឺសេចក្តីទុក្ខសោកនឹងគឺមិនមានទេព្រះអង្គសម្ដែងអញ្ចឹងទៅក៏ព្រាមដែលជាកដុំពីរហ្នឹងស្រាប់តែងោនឹងព្រះណាញោមបាទតក្រោកដើរចេញប្រយបត្តិទៅក៏ដើរទៅក៏ដែលព្រាមនឹងយល់ឃើញហ្នឹងគឺផ្ទុយអំពីពុទ្ធក៏ដើរទៅជួបមួយពួកហ្វូងចៅបាទពួកហ្វូងចៅហ្នឹងក៏មានកំណត់គោរពចំពោះកដំពីដែលជាអ្នកមានហ្នឹងឯងទៅក៏ពួកចៅហ្នឹងចេះសួរព្រាមនឹងដែរសួរថាលោកម្ចាស់ហៅកដំពីហ្នឹងថាលោកម្ចាស់ដែលលោកអញ្ជើញមកអំពីវត្តនឹងបានស្ដាប់អ្វីអំពីពុទ្ធដែរក៏ព្រាមនឹងប្រាប់ថាយើងនេះបានស្ដាប់ពុទ្ធសំដែងធម៌ហើយពុទ្ធនឹងលោកសំដែងថាសេចក្តីសោកខ្សឹបខ្សួលសេចក្តីព្រួយខូចចិត្តបបាក់ចិត្តនឹងគឺកើតអំពីសេចក្តីស្រឡាញ់ចុះពុទ្ធសំដែងយ៉ាងហ្នឹងគឺខ្ញុំមិនពេញចិត្តទេគាត់គិតផ្ទុយអំពីគំនិតរបស់ព្រះសម្មាសម្ពុទ្ធគឺព្រះអង្គសំដែងថាសេចក្តីសោកកើតឡើងអំពីសេចក្តីស្រឡាញ់ថាសេចក្តីស្រឡាញ់ហ្នឹងនាំហ្នឹងហើយឲ្យមានសេចក្តីសោកទៅវិញហ្នឹង
ដោយសារគិតផ្ទុយអំពីប្រពុតអញ្ចឹងទៅក៏មានវេទ្យហ្នឹងគឺនិយាយប្រាប់នៅក្នុងក្រុងសាវត្ថីហ្នឹងក៏ក្រោយមកទៀតក៏ពរមានទាំងអស់ហ្នឹងឮទៅដល់ប្របាទបសេនតិកោសលប្របាទបសេនតិកោសលហ្នឹងក៏យល់ដូចគ្នាជាមួយនឹងព្រាមដែលជាកដុំពីរនឹងដែរថានឹងសេចក្តីស្រឡាញ់នឹងនាំឲ្យកើតសេចក្តីសោកហើយប្រពុតលោកសំដែងថាសេចក្តីសោកកើតមកអំពីសេចក្តីស្រឡាញ់នឹងវាទាស់គ្នានឹងពាក្យហ្នឹងទាស់គ្នានឹងពាក្យហ្នឹងក៏និយាយមិនចូលគ្នានឹងឯងក៏ប្របាទបសេនតិកោសលហ្នឹងក៏ហៅនាងមូលការដែលជាគមហេសីដែលជាសាវកាគ្រប់ស្រឡាញ់ចំពោះប្រពុតនឹងថាណែនាងសាវកាតើព្រះពុទ្ធជាម្ចាស់របស់អ្នកឯងនឹងសម្ដែងថាសេចក្តីសោកខ្សឹបខ្សួលនឹងកើតមកអំពីសេចក្តីស្រឡាញ់តើអ្នកនឹងយល់ថាយ៉ាងម៉េចដែរតើបនាងមូលការនឹងគឺឆ្លើយថាព្រះសម្មាសម្ពុទ្ធព្រះអង្គតែងសម្ដែងថាដូច្នេះពិតមែនស្រាប់តែប្របាទបសេនតិកោសលនឹងគឺខឹងនាងនឹងខ្ញាល់ឲ្យដេញនាងនឹងចេញក៏នាងមូលការនឹងក៏ទៅកន្លែងបន្ទប់បោះខ្លួនទៅក្រោយមកនឹងនាងក៏រកឧបាយផ្សេងផ្សេងជាច្រើននឹងក៏ខាងក្រោយខាងក្រោយមកទៀតក៏នាងនឹងបានទៅកល់ព្រះបាទបសេនតិកោសលនឹងសួរបបពិនព្រះអង្គដល់ចម្រើនបើបត្រីទី1ហ្នឹងគឺមនុស្សជាទីស្រឡាញ់របស់ព្រះអង្គពិតមែនទេក៏ព្រះបាទបសេនតិកោសលនឹងថាពិតមែនហើយចុះបើនាងនឹងបានប្រះព្រាត់ទៅឆ្ងាយតើព្រះអង្គគិតយ៉ាងណាបើនាងប្រះប្រត់ទៅឆ្ងាយនេះយើងនេះនឹងកើតជាទុក្ខសោកកើតជាសេចក្តីខ្សឹបខ្សួលហើយជីវិតរបស់យើងនេះនឹងប្រែប្រួលដែរចុះបុត្រីទី2របស់ព្រះអង្គនឹងពិតជាទីស្រឡាញ់មែនទេក៏ឆ្លើយថាពិតជាទីស្រឡាញ់ចុះបើនាងនឹងប្រះប្រត់ទៅឆ្ងាយតើព្រះអង្គនឹងមានបតីយ៉ាងណាលោកថាបើនាងនឹងទៅឆ្ងាយនឹងយើងនឹងកើតសេចក្តីទុក្ខសោកខ្សឹបខ្សួលនឹងក៏ក្រោយមកទៀតក៏សួរទៅដល់ចុះកហបតីទាំងឡាយនោះតើព្រះអង្គពិតជាស្រឡាញ់មែនឬក៏ប្របាទបសេនតតិកោសរិនថាកហបតីទាំងឡាយនឹងគឺជាមនុស្សដែលយើងស្រឡាញ់បើបាត់បង់ទៅហើយយើងនឹងកើតសេចក្តីទុក្ខសោកនឹងដល់ក្រោយមកទៀតនាងនឹងក៏សួរថាចុះយើងនាងខ្ញុំនាងមូលការនេះជាទីស្រឡាញ់របស់ព្រះអង្គទេឬក៏ប្របាទបសេនតិកោសលនឹងថាពិតជាទីស្រឡាញ់ហើយបើនាងបាត់ទៅជីវិតរបស់យើងនឹងប្រែប្រួលជាក់ជាមិនខានឡើយក៏នាំឲ្យព្រះរាជានឹងកើតចិត្តនឹកឃើញអស្ចារ្យថានាងនឹងមានបញ្ញាដែលអាចឲ្យលោកកើតការពិចារណានៅក្នុងអាវាទរបស់ព្រះសម្មាសម្ពុទ្ធនឹងគឺព្រះអង្គបានសម្ដែងថាសេចក្តី
សោកសឹកសួលអួលអាក់ហ្នឹងគឺកើតឡើងអំពីសេចក្តីស្រឡាញ់ដូច្នេះទាំងអាត្មាភាពទាំងឥឡូវលោកម្ចាស់ហើយលោកម្ចាស់ឈឺបុះប្រមាណម៉ោងមុននេះកន្លះម៉ោងមុននេះហ្នឹងហើយបានមិត្តភ័ក្តិក្នុង Facebook ឃើញបុះហ្នឹងផ្លែទៀតនឹងបុះដើម្បីជាថ្ងៃជូនដំណើរអ្នកម្ដាយអញ្ចឹងបើយើងពិនិត្យមកសេចក្តីទុក្ខលំបាកគឺសត្វលោកទាំងអស់គឺមានទុក្ខពិតមែនញាតិញោមទុក្ខទាំងអស់តែគ្នានឹងឯងប៉ុន្តែទុក្ខនោះទុក្ខផ្សេងពីគ្នាអ្នកខ្លះក៏ទុក្ខច្រើនទៅអ្នកខ្លះក៏ទុក្ខតិចហើយអ្នកខ្លះហ្នឹងក៏មានទុក្ខជន់លើទុក្ខសោកក៏ទុក្ខបាទអញ្ចឹងបើនិយាយអំពីទុក្ខមិនថាព្រះរាជាទេមិនថាមន្ត្រីមហាក្សត្រក៏ដុំពីគហបតីអ្នកមានអ្នកក្រសុទ្ធតែមានទុក្ខទាំងអស់ពីព្រោះសត្វលោកកើតមកគឺមានទុក្ខពីព្រោះថាសេចក្តីស្រឡាញ់នឹងមកជាមួយហ្នឹងហើយយើងគិតរបៀបនេះគឺថានឹកឃើញដល់សពសត្វទូទៅនឹងទូទៅទាំងអស់ហ្នឹងគឺសុទ្ធតែមានសេចក្តីទុក្ខទាំងអស់បាទមិនមែនមានអ្នកណាអាចរួចផុតអំពីទុក្ខនោះបានទេគឺមានសេចក្តីទុក្ខលំបាកផ្សេងផ្សេងពីគ្នាឥឡូវយើងមើលពិចារណានៅក្នុងជីវិតរបស់លោកម្ចាស់ហើយឈឺណាដែលមានប្អូនប្អូនហើយជីវិតជាបងគេគឺត្រូវទទួលខុសត្រូវច្រើនណាស់នឹងកាលមុនហ្នឹងក៏ឪពុកក៏ឈឺនឹងក្រោយពីឪពុកឈឺក៏ស្លាប់ទុកម្ដងហើយគេពីមុនទុកដោយសារឪពុកហ្នឹងក៏គាត់ឈឺជំងឺដល់គាត់ស្លាប់ទៅទុកម្ដងទុកលំបាកខ្លាំងហ្នឹងមិនមែនទុកតិចតួចទេដល់ពេលឪពុកស្លាប់ទៅក៏សង្ឃឹមបានម្ដាយជាទីស្រឡាញ់ហ្នឹងនៅថែរក្សាបងប្អូនថែរក្សាគ្នានឹងគ្នាក្រន់បានជាសេចក្តីសុខហ្នឹងក៏ប៉ុន្តែយើងមើលឃើញថាតែយើងមានអ្វីកើតឡើងដែលជាការដែលធ្វើឲ្យយើងរំពឹងថាសេចក្តីសុខដែលយើងគិតថាមានមនុស្សជាទីស្រឡាញ់នៅក្បែរហ្នឹងដែលឃ្លាតឆ្ងាយទៅតែយើងមើលឃើញថាគាត់ហ្នឹងឃ្លាតឆ្ងាយយើងដោយវិធីណាទេយើងមិនដឹងទេសុខសុខទៅក៏មានរឿងរ៉ាវដែលយើងមិនគួរឲ្យជឿគឺគាត់បានលង់ទឹកស្លាប់ហ្នឹងយើងមើលរឿងរ៉ាវដែលមិនគួរឲ្យជឿថានឹងមានឡើងក៏សុកសុកកើតមានឡើងហ៎នៅពេលនេះក៏កើតទៅជាសេចក្តីទុកនឹងទុកធំនឹងនៅក្នុងគ្រួសាររបស់លោកម្ចាស់នឹងទាំងលោកម្ចាស់ផ្ទាល់ទាំងប្អូនទាំងបងទាំងប្អូនប្អូនទាំងក្មួយក្មួយហ្នឹងគឺបាត់បង់បង្គោលគ្រួសារឬក៏ថាហៅថាបាត់បង់ព្រះអរហន្តាគឺជាព្រះអរហន្តដ៏ប្រសើរនៅក្នុងផ្ទះហ្នឹងពីព្រោះឪពុកម្ដាយនេះគឺប្រពុតលោកហៅថាជាព្រះអរហន្តអញ្ចឹងគឺឃើញបាត់ឯងនឹងបាត់ពួកគាត់អញ្ចឹងយើងកើតសេចក្តីអាឡោះអាល័យហើយអាត្មាភាពនេះក៏បាត់បង់ញោមប្រុសមួយដែរហើយប៉ុន្តែតទៅមុខទៅញោមស្រីដែលនៅមុខអាត្មាហ្នឹងក៏គង់តែមានថ្ងៃ
បរតប្រះចាក់ចោលកូនដូចតែគ្នាទេមានន័យថាស្លាប់ណាញោមស្លាប់ហើយយើងមើលកូនចៅបងប្អូនយើងទាំងអស់តើអ្នកណាដែលមិនដឹងថាជីដូនជីតាយើងស្លាប់ហើយអ្នកណាដែលមិនដឹងថាឪពុកម្ដាយយើងស្លាប់ឃើញទេក៏ប៉ុន្តែរឿងទាំងអស់ហ្នឹងយើងត្រូវសិក្សាឲ្យបានយល់ហើយក៏បីដែលថាយើងនៅមានសតិស្មារតីនឹកឃើញរឿងហ្នឹងអ្នកណាក៏ដោយដែលមានឪពុកនិងម្ដាយរស់នៅក៏បីនឹកឃើញថាអូកាលនេះជាពេលវេលាឱកាសរបស់អាត្មាអញដែលឪពុកម្ដាយរបស់អាត្មាអញនេះនៅរស់នៅឡើយក៏បីអាត្មាអញនេះប្រញាប់ប្រញាល់ធ្វើអំពើល្អនឹកឃើញតបគុណគាត់ចិញ្ចឹមបីបាច់ថែរក្សាគាត់នឹកឃើញទៅក៏កើតចិត្តតបគុណចំពោះលោកឪពុកអ្នកម្ដាយពីព្រោះយើងដឹងហើយថាសង្ខារធម៌ទាំងឡាយមិនទៀងជាទុក្ខនិងជាអនត្តាគ្មានអ្នកណារស់នៅជាមួយយើងជារៀងរហូតទេសូម្បីតែខ្លួនឯងនៅពេលនេះក៏អាចនឹងប្រត់ប្រាស់លីឪពុកម្ដាយមុនក៏ថាបានឬក៏ថាលាមនុស្សជាទីស្រឡាញ់ក៏ថាបានដូច្នេះហើយមានតែយើងខិតខំបំពេញសេចក្តីល្អដល់គ្នានឹងគ្នាទៅវិញទៅមកដើម្បីសាងនៅអនុស្សាវរីយ៍ជាមួយគ្នាសម្រាប់ជាមិត្តភាពល្អនេះនឹងដែលព្រះសម្មាសម្ពុទ្ធព្រះអង្គសម្ដែងជាប់តាក់ទងនឹងធ្វើនៅកិច្ចបរិច្ចាគទានដល់គ្នាទៅវិញទៅមកកិច្ចបរិច្ចាគនៅសម្ដីពីរស់ពីរស់ទៅគ្នាទៅវិញទៅមកឃើញទេអញ្ចឹងបាននៅក្នុងបុណ្យជាបដកិច្ចហ្នឹងគឺតែងតែមានប្រជាពលរដ្ឋអ្នកភូមិផងរបងចិត្តខាងហ្នឹងគឺលះបង់កលះបង់ទ្រពដូចជាទៀនធូបនិងថវិកាហ្នឹងដើម្បីចូលរួមបុណ្យអាហ្នឹងគេហៅថាការបរិច្ចាគនៅទៀនដើម្បីជាសង្ឃហធម៌ដល់គ្នានឹងគ្នានេះឯងដល់ពេលយើងមកហ្នឹងក៏សម្ដែងសេចក្តីស្និទ្ធស្នាលរំលែកនូវមរណៈទុកផ្សេងផ្សេងជាមួយនឹងគ្រួសារអញ្ចឹងអញ្ចឹងបានថាយើងជាអ្នកចិត្តខាងហ្នឹងគឺមកដើម្បីធ្វើនៅសង្ឃហវត្ថុនេះឯងហើយដូចជាញោមអាចារ្យគាត់បាននិយាយមកដដែលឲ្យថាម្ដងគេម្ដងយើងនឹងអានេះវាជាការពិតដែលយើងមិនអាចជៀសផុតរួចថ្ងៃនេះអាចក្រុមគ្រួសាររបស់លោកម្ចាស់ឈឿនហ្នឹងគឺបាត់បង់អស់បង្គោលគ្រួសារទាំងឪពុកទាំងម្ដាយតែថ្ងៃខាងមុខហ្នឹងក៏យើងទាំងអស់គ្នាផ្សេងផ្សេងទៀតកូនចៅប្រុសស្រីបងប្អូនយើងហ្នឹងគឺក៏បាត់បង់ឪពុកម្ដាយដូចតែគ្នាដែរហ្នឹងហើយក៏បាត់បង់ដូចតែគ្នាដែរយើងពិចារណាទៅគឺយើងសង្វេគក៏ប៉ុន្តែត្រង់ថានៅពេលដែលយើងមានឪពុកម្ដាយរស់នៅជាមួយនឹងក៏បីពិចារណាមកកំហុសរបស់ខ្លួនឯងឲ្យបានហើយយើងចាប់ដើមកែប្រែទម្លាប់ដើម្បីទំនប់បំរុងពួកគាត់ហ្នឹងដោយគ្រួសាររបស់បងប្អូនឲ្យលោកម្ចាស់ឈឺអញ្ចឹងពេលនេះគឺអស់ឱកាសហើយអស់ឱកាសតបគុណក៏ប៉ុន្តែនៅតែយើងធ្វើតក្កិណានុបទាននោះទេបើថាការតបកូនឃើញគាត់ញ៉ាំបាយឪឆ្ងាញ់ទេឆ្ងាញ់កូនម៉ែឆ្ងាញ់ទេឆ្ងាញ់នេះអាសម្ដីដែលសួរថាឪម៉ែឆ្ងាញ់ទេហ្នឹងគឺលែងឮហើយហ្នឹង
ដូចអាត្មាអីធ្លាប់មកផ្ទះឃើញញោមប្រុសគាត់ពោចៅគាត់សួរលោកកូនមកពីណាលោកកូនសុខសប្បាយទេគេនឹកឃើញគាត់ធ្លាប់លឺសំឡេងឪពុកញោមប្រុសហ្នឹងសួរអញ្ចឹងនឹងសប្ងៃហ្នឹងនៅសល់តែម្ដាយដល់ពេលប្អូនឈឺទៅគាត់ទេអស់ទាំងឪពុកទាំងម្ដាយហ៎អញ្ចឹងបានថានេះគឺជាជីវិតរបស់សត្វលោកដែលប្រព្រឹត្តដូចនេះឯងយើងមិនមានអ្វីដើម្បីថាចង់ជប់រឿងរ៉ាវទាំងអស់ហ្នឹងឲ្យថយក្រោយមកវិញគឺអត់បានទេអ្វីទាំងអស់យើងទទួលស្គាល់ការពិតតែប៉ុណ្ណេះនឹងយើងទទួលស្គាល់ការពិតហើយយើងសុខចិត្តទទួលយកការពិតនៅក្នុងជីវិតហើយយើងទទួលយកដោយសេចក្តីរីករាយនឹងរីករាយហ្នឹងមិនមែនថារីករាយសប្បាយហឺហាដើរសើចក្អេកក្អាក់មិនទេមានន័យថានៅក្នុងភាពស្ងប់ស្ងាត់ក៏ប៉ុន្តែមានសតិហ្នឹងគឺជាគ្រឿងដាស់តឿនខ្លួនឯងមានសម្បញ្ញញ្ញៈហ្នឹងជាគ្រឿងបំផុសនៅស្មារតីហ្នឹងឲ្យមានភាពនឹងនរប៉ុន្តែឃើញគ្រូសារបស់អ្នកមានអាយុឈឺហ្នឹងទាំងបងទាំងប្អូនហ្នឹងគឺថារឹងមាំនេះអាត្មាឃើញរឹងមាំអញ្ចឹងភាពរឹងមាំនឹងឯងនឹងធ្វើឲ្យបងប្អូនយើងទាំងអស់គ្នានេះគឺថាបន្តសម្រាប់ធ្វើកិច្ចការងារផ្សេងផ្សេងទៀតហើយយើងក៏អស់សង្ឃឹមកុំអស់សង្ឃឹមត្រឹមនឹងយើងអស់ពុកអស់ម្ដាយប៉ុន្តែយើងនៅសល់បងប្អូនយើងនឹងយើងនៅសល់បងប្អូនយើងដូច្នេះយើងមិនត្រូវអស់សង្ឃឹមទេហើយអ្វីដែលសំខាន់ហ្នឹងគឺថាមានអ្នកភូមិផងអ្នកចិត្តខាងហ្នឹងគឺជាទីស្រឡាញ់មានមិត្តភ័ក្ដិល្អល្អជាទីស្រឡាញ់យើងត្រូវមើលបងមើលប្អូនយើងទៀតនឹងយើងត្រូវជួយចិញ្ចឹមកំឲ្យឪពុកម្ដាយរបស់យើងដែលគាត់ស្លាប់ទៅគាត់អស់សង្ឃឹមនឹងហើយដែលគាត់សង្ឃឹមថាចង់ឲ្យឃើញបងប្អូនរបស់យើងចេះថែរក្សាគ្នាហ្នឹងគឺគាត់ចង់ឃើញហើយគ្មានឪពុកម្ដាយណាដែលមិនចង់ឃើញទេក៏ប៉ុន្តែកំឲ្យអាទឹកចិត្តខាងក្នុងរបស់គាត់ដែលថាសង្ឃឹមថាកូនចៅប្រុសស្រីចេះថែរក្សាគ្នានេះឲ្យអស់សង្ឃឹមអញ្ចឹងយើងត្រូវមើលថែបងប្អូនយើងនឹងឲ្យបានសុខសប្បាយនឹងឲ្យបានសុខសប្បាយហើយយើងកុំបាក់ទឹកចិត្តអាត្មាលើកទឹកចិត្តកុំបាក់ទឹកចិត្តកុំអស់សង្ឃឹមយើងខិតខំដើម្បីមើលថែគ្នាបន្តទៅទៀតណែរឿងនៅក្នុងសម័យពុទ្ធកាលណាលំចាស់ណែបងប្អូនបងញាតិញោមចាណានាងបដាចាណាស្គាល់ហើយនាងបដាចានឹងគឺទៅរស់នៅជាមួយនឹងប្តីរបស់ខ្លួនឯងកូនលើកទី1ចង់មកលេងឪលេងម៉ែកូនលើកទី2ចង់មកលេងឪលេងម៉ែមកទៅក៏ពាក់កណ្ដាលផ្លូវប្តីនឹងតាមបន្លាយប្រសូតកូនមិនទាន់ចេញផងឡាយទៅកាច់មេឈើមិនទាន់ហើយផងពុះចឹកងាប់ប្តីបាត់ពុះចឹកងាប់ប្តីប្រពន្ធនេះកើតកូនបានពោបអោបកូនទាំងទឹកភ្លៀងណាមិនបានទៅពេទ្យអីណាទេពោកូនពោមករោប្តីយំសោកអីផងដឹកដៃកូនមួយហើយពោកូនមួយមកឃើញប្តីដេកស្វាយមុខពុះចឹកងាប់ទុកសោកនឹងយើងនឹកឃើញថាបាត់ប្តីជាទីស្រឡាញ់ទុកសោកម្ដងទៅវេទនាចិត្តនឹងហើយមកដល់ស្ទឹងឆ្លងនេះចង់យកកូននឹងទៅត្រៃមកខាងទុកកូនប្រុសនៅឲ្យត្រៃមកខាងយកកូនទៅតែកើតមកដាក់ត្រៃមកខាង
ក៏លើកដៃកំឲ្យកូននឹងចោះមកកូននេះនោះច្រឡំធម្មតាហើយឲ្យចោះមកក៏ចោះទឹកលួងទឹកណែតាមទឹកហូរនឹងបាត់ដើរមករកកូនពាក់កដាលផ្លូវខ្លែងនឹងមានកម្មនឹងគ្នាមកឆាបយកកូនប្រុសនឹងយកទៅបាត់ទៀតហេបាត់ប្តីស្លាប់កូនមួយលួងទឹកកូនមួយខ្លែងយកបាត់ទៅអស់សង្ឃឹមប៉ុន្តែអត់តន់អីហេនៅមានស្មារតីមិនតន់វាបលាស់អីទេសង្ឃឹមថាបានឪពុកម្ដាយនឹងជាទីពឹងក៏ធ្វើដំណើរទៅរកឪពុកម្ដាយនឹងទៀតដល់ទៅរកឪពុកម្ដាយតន់បានដល់ផ្ទះវិញអស់សង្ឃឹមខោមិនខោអាវមិនអាវនឹងគឺគេមើលមិនស្គាល់ថាជាបុត្ររបស់លោកសិទ្ធិផងជាកូនស្រីសំណប់របស់លោកសិទ្ធិផងមើលអត់តន់ស្គាល់ទេដល់សួរដំណើររឿងអ្នកស្រុកអីទៅសួរសួរសួររហូតដល់គៀកស្រុកទៅអ្នកស្រុកគេដឹងរឿងថាសិទ្ធិដែលជាឪពុកម្ដាយរបស់អ្នកហ្នឹងគឺភ្លើងឆេះស្លាប់អស់ហលែងហើយទាំងម្ដាយទាំងឪពុកទាំងទាសាទាស្រីឆេះស្លាប់ទាំងអស់គេអស់រលីងគ្មានសល់អ្វីទេនៅពេលហ្នឹងគឺថាជីវិតរបស់នាងបដាចាហ្នឹងគឺអស់សង្ឃឹមណាលោកម្ចាស់គិតមើលអស់សង្ឃឹមមែនទែនអស់សង្ឃឹមថាអស់អ្វីអ្វីទាំងអស់សូម្បីតែឪពុកម្ដាយជាទីពឹងក៏គ្មានកូនជាទីស្រឡាញ់ខំថែរក្សាបង្កើតមកហើយក៏បាត់អស់ប្តីខំទៅរត់ទៅនៅជាមួយនឹងក៏ស្លាប់ទៅទៀតកើតទៅជាចិត្តវឹកប្រឡាស់ណាណាលែងស្គាល់ខ្លួនឯងទៅក៏អត់ចេះដឹងសេចក្តីខ្មាស់អៀនក៏លែងស្លៀកពាក់ដើរស្រាទៅនាងបដាចារហ្នឹងតែសេចក្តីទុក្ខរបស់នាងហ្នឹងប៉ុណ្ណាឃើញទេលំចាស់ពិចារណាសេចក្តីទុក្ខហ្នឹងប៉ុណ្ណាគេវេទនាក្រៃលែងហើយຕົកជាងយើងទៅទៀតប៉ិនទីបំផុតទៅណានាងបដាចារនឹងទៅវត្តចេតពុននឹងចូលនៅក្នុងក្រុមជំនុំនាងឯណាដើរមិនស្គាល់គេស្គាល់ឯងគេដឹងតែអូននាងបដាចារស្រីឈួតនឹងស្រីវឹបបលាស់ស្មារតីទៅក៏ដឹងមកក៏ចូលដើរចូលក្នុងជំនុំនៃបរិស័ទបានប្រពុតថាកំខាត់នាងកំខាត់នាងឲ្យនាងចូលមកណែពុទ្ធបរិស័ទវេកផ្លូវទៅក៏ប្រពុតលោកថានាងបដាចាចូលនាងភ្ញាក់រលឹកឡើងប្រពុតលោកបញ្ជាក់តែប៉ុណ្ណឹងនាងនឹងមានស្មារតីមកទៅក៏កើយំនឹងភិក្ខុសង្ឃនិងពុទ្ធបរិស័ទទាំងឡាយឃើញអាការៈថានាងដឹងខ្លួនក៏ទៅយកកណាត់នឹងមករុំនាងទៅក្រោយមកទៅនាងក៏បានគៀកស្និទ្ធជាមួយនឹងព្រះតនត្រៃអីចឹងទៅបដិបត្តិបានទៅជាព្រះអរហន្តីនោះញាតិយមហេនាងនឹងដំបងអស់សង្ឃឹមប៉ុន្តែក្រោយមកជួបជាមួយនឹងប្រពុតមានអស់សង្ឃឹមអីឥឡូវអាត្មាថ្ងៃនេះដូចទេសនាប្រាប់បងប្អូនផ្ដល់អាវាតចាត់ទុកថាដូចបងប្អូនអាត្មាទៅចោះព្រោះគ្រួសាររបស់លំចាស់ឈឿហើយនឹងមួយគ្រួសារអាត្មាស្គាល់រាប់អានគ្នាតាំងពីតូចមកមិនមែនជាបងប្អូនតែដូចជាបងប្អូនដែរហើយអញ្ចឹងអាត្មាដែលតាំងចិត្តមកទេសនាហ្នឹងគឺថាផ្ដល់អាវាតដូចបងប្អូនអញ្ចឹងយើងគិតរឿងនឹងថាយើងមិនតន់អស់សង្ឃឹមទេយើងនៅមានបងប្អូនយើងនៅមានអ្នកចិត្តខាងយើងនៅមានមិត្តភ័ក្តិជាច្រើនទៀតដូច្នេះយើងត្រូវមានកម្លាំងឡើយហើយតស៊ូទីបំផុតយើងនឹងធ្វើឲ្យជីវិតរបស់យើងនឹងគឺប្រសើរថ្កុំថ្កើងនឹងសូមឲ្យបងប្អូនយើងទាំងអស់គ្នាគិតថាដល់រឿងហ្នឹងនេះអាត្មានឹករឿងនាងបដាចានាងបដាចាលែងមានអ្វីអស់ហើយហើយយើងនៅសល់បងប្អូនយើងនេះណានៅសល់បងប្អូនយើងអត់តន់អីទេអញ្ចឹងយើងថែរក្សាគ្នាហើយការដែលយើងទៅនៅស្រុកឆ្ងាយទៅនៅទីណាក៏ដោយគឺថា
គាត់បីប្រព្រឹត្តខ្លួនដើម្បីដែលថាសាគប់អ្នកបណ្ឌិតអ្នកចេះដោយថាទៅនៅស្រុកឆ្ងាយអីចឹងទៅគឺយើងគាត់បីស្គាល់ផ្លូវវិន័យនេះបងប្អូនប្រុសស្រីយើងគឺថាពេលដែលផ្លូវវិន័យហ្នឹងគឺដូចជាថាទៅរោគស៊ីផ្លូវឆ្ងាយអីចឹងទៅគេបបួលឲ្យដើរលេងយប់ជ្រៅក៏ដើរទៅផឹកស្រាយប់ជ្រៅក៏ផឹកទៅចូលបាស់ disco រាំរែកបំភ្លេចឬក៏ថាញៀនឆ្នាំក៏ញៀនទៅយូរយូរធ្វើឲ្យខ្លួនឯងខូចស្មារតីលេងស្គាល់បងលេងស្គាល់ប្អូនកុំឲ្យសោះហ្នឹងហើយកុំឲ្យមានប៉ុន្តែបើថាយើងស្ដាប់កំណត់គេល្អល្អណាកំណត់គេល្អល្អគេចែករំលែកនៅប្រាជ្ញាគេចែករំលែកនៅទៅហើយប្អូនប្អូនស្រីស្រីហ្នឹងក៏គប្បីរៀនអប់រំចិត្តដើម្បីស្វែងរកមិត្តល្អហើយបើថាជួបមិត្តអាក្រក់កំណៅក្បែរពពុតក៏លោកប្រាប់ដែរណាបងប្អូនប្រុសស្រីយើងពពុតក៏លោកប្រាប់ដែរថាបើសិនជាយើងបានជួបនៅបាបប្រមិតអីគឺថាគប្បីកំណៅក្បែរនឹងមិនអោយសាយគប់ទេអញ្ចឹងបើអ្នកណាមិត្តដែលគេនាំយើងញៀនឆ្នាំធ្វើរឿងមិនល្អអីចឹងទៅគឺកុំនៅក្បែរយើងគប្បីផ្លាស់ប្ដូរទីកន្លែងឬក៏ថាកុំសាបគប់កុំនិយាយរោគក៏គួរដែរកាលណាដែលយើងសាបគប់និយាយរោគអីចឹងទៅគឺថាបាបប្រមិតរមែងនាំយើងទៅរកសេចក្តីវិនាសណែទីបំផុតទៅគឺថាយើងធ្វើឲ្យឪពុកម្ដាយរបស់យើងនឹងគឺខកចិត្តណាតួគាត់មិនបាននៅមើលក៏ដោយក៏ប៉ុន្តែទឹកចិត្តឪពុកម្ដាយគ្មានអ្នកណាណែចង់ឲ្យយើងនឹងគឺថាអាក្រក់ទេហើយចង់ឲ្យយើងនឹងបានថែរក្សាគ្នាអញ្ចឹងកុំឲ្យទឹកចិត្តឪពុកនិងម្ដាយរបស់យើងដែលគាត់ស្រឡាញ់យើងម្លឹងម្លឹងលះបង់អ្វីៗគ្រប់យ៉ាងចិញ្ចឹមយើងតាំងពីតូចក្រូចឆ្មាមកកុំឲ្យពួកគាត់អស់សង្ឃឹមនឹងកុំឲ្យពួកគាត់អស់សង្ឃឹមអញ្ចឹងធម្មទេសនាអាត្មានៅក្នុងពេលនេះក៏មិនមានអ្វីច្រើនទេប៉ុណ្ណឹងហើយអាត្មាក៏នឹងមានទឹកចិត្តចូលរួមជាមួយនឹងបនយើងនឹងក៏ទៅតាមសទ្ធាជ្រះថ្លាហើយរំលែកមរណៈទុកផងជាមួយនឹងលោកម្ចាស់ឈឿនិងបងប្អូនយើងទាំងអស់គ្នានៅសល់តែប្រមាណម៉ោងទៀតហ្នឹងគឺណែព្រះអគីនឹងដុតឆេះនៅរូបរាងកាយរបស់អ្នកម្ដាយយើងហើយអញ្ចឹងយើងលែងបានឃើញគាត់ហើយសល់តែត្រឹមរូបថតហើយអាត្មាមានអវាទថ្ងៃនេះក៏សង្ឃឹមថាសម្រាប់ជាជំនូនជូនសម្រាប់បងប្អូនយើងពូថ្ងៃក្រោយមិនសូវជាបានទោះនៅគ្នាហ្មងទេប៉ុន្តែលំចាស់ឈឿហ្នឹងក៏ញឹកញាប់ជួមតែបងប្អូនប្អូនប្អូនលោកស្រីស្រីហ្នឹងសូវបានជួបទេអញ្ចឹងចាត់ទុកថាជាបងប្អូនយើងផ្ដល់អាវាតឲ្យគ្នាប៉ុណ្ណេះទៅចោះសង្ឃឹមថាមានស្មារតីឲ្យរឹងមាំហើយខ្លាំងក្លាហ្នឹងហើយខិតខំតស៊ូព្យាយាមគ្រប់ឧបសគ្គទាំងអស់គឺយើងខិតខំធ្វើឲ្យបានឲ្យមានជោគជ័យហើយទៅទីណាកន្លែងណាសូមឲ្យចេះនឹកឃើញគុណឪពុកម្ដាយណាហើយត្រូវនឹកឃើញគុណរបស់ពុទ្ធពធប្រសង់ត្រូវនឹកឃើញគុណសេចក្តីល្អរបស់ខ្លួនឯងតបីនឹងបានណាវត្ថុដែលស័ក្តិសិទ្ធិគឺយកទៅតាមខ្លួនមិនមែនយន្តកថាឯណាសិលឹកកថាឯណាទេមានតែគុណតែ3យ៉ាងទី1នឹកឃើញគុណប្រពុតប្រធោប្រសង់ទី2នឹកឃើញគុណព្រះអរហន្តគឺពុកម្ដាយរបស់យើងទី3នឹកឃើញគុណសេចក្តីល្អរបស់ខ្លួនឯងចឹងណាអញ្ចឹងកាលណាដែលខ្លួនឯងធ្វើសេចក្តីល្អមនុស្សយើងមានចិត្តស្ងប់
ហើយបើសិនជាមិនបានធ្វើសេចក្តីល្អទេគុណនៃសេចក្តីល្អរបស់ខ្លួនឯងមិនកើតឡើងចិត្តអត់ស្ងប់ទេអញ្ចឹងចំណុចហ្នឹងអត្តាហិអត្តដោនាថោខ្លួនជាទីពឹងខ្លួនខ្លួនមិនស្លៀកខោគេថាយើងមនុស្សឈួនអញ្ចឹងមានន័យថាអវ័យអវ័យទាំងអស់យើងសពថ្ងៃនេះប្រសិនបើយើងមិនពឹងខ្លួនឯងទេតើយើងពឹងអ្នកណាសូម្បីតែការស្លៀកពាក់ការរៀបចំខ្លួនគឺខ្លួនឯងជាអ្នកពឹងខ្លួនឯងរៀបចំខ្លួនឯងទំនាក់ទំនងស្គាល់ជាមួយនឹងអ្នកដតីដោយប្រការណាសតិស្មារតីចំណេះដឹងនឹងគឺជាអ្នករៀបចំឲ្យឃើញទេអញ្ចឹងមានន័យថាយើងពឹងទៅលើចំណេះដឹងគឺបានដល់សេចក្តីល្អភាពភ្លឺស្វាងរបស់មនុស្សគឺសេចក្តីល្អនេះឯងគឺជាប្រតិបបំភ្លឺណាអញ្ចឹងកន្លែងហ្នឹងពឹងសេចក្តីល្អរបស់ខ្លួនឯងចឹងត្រូវធ្វើសេចក្តីល្អឲ្យបានច្រើនទី1ហើយយើងគិតទៅលើឪពុកម្ដាយដែលជាអ្នកចិញ្ចឹមបីបាច់ថែរក្សាយើងទោះជាគាត់ស្លាប់ក៏ដោយក៏ត្រូវនឹកឃើញគាត់ហើយមួយទៀតនឹកឃើញប្រពុតប្រធមប្រសង់ចឹងថ្មផ្ដល់អាវានប៉ុណ្ណឹងឯងហើយចូលរួមប៉ុណ្ណឹងទៅចោះអញ្ចឹងគឺកម្មវិធីរបស់យើងនឹងមានការធ្វើនៅធម្មសង្វេគផ្សេងផ្សេងទៀតរហូតទៅដល់ការពេលវេលាយើងបូជាបតិតចឹងថ្មមានការចូលរួមប៉ុណ្ណេះសូមប្រម៉ែប្រមូលនៅបុណ្យកុសលទាំងអទាំងបុណ្យបោះថ្មភាពទាំងបុណ្យរបស់កូនចៅប្រុសស្រីដែលធ្វើតាំងពីថ្ងៃម្សិលមិញដូចម្សិលថ្ងៃម្សិលមិញហើយម្សិលមិញថ្ងៃនេះហើយថ្ងៃស្អែកសូមប្រម៉ែប្រមូលបុណ្យកុសលទាំងអស់ស្អែកនេះជាថ្ងៃដែលយើងឆ្លងបុណ្យហើយអញ្ចឹងរាល់កិច្ចធ្វើសេចក្តីល្អទាំងអស់សូមលោកម្ចាស់ឈឿហើយនឹងបងប្អូនទាំងអស់គ្នានឹងគឺថាកុំទៅណាឆ្ងាយពីមុខព្រះសង្ឃហើយធ្វើចិត្តឲ្យបានស្អាតបរិសុទ្ធហើយនឹកឃើញពុកម្ដាយយើងកុំដូចថ្មប្រាប់អញ្ចឹងគឺថាកុំខ្វល់ខ្វាយរឿងគេចាត់ចែងអីអីនឹងគឺថាមានបងប្អូនយើងមកជួយគិតហើយអញ្ចឹងយើងខ្វល់ខ្វាយតែធ្វើឲ្យចិត្តឲ្យសប្បាយសប្បាយអញ្ចឹងទៅណាសប្បាយសប្បាយទៅយើងនឹកឃើញពុកយើងផងម្ដាយយើងផងញាតិជីតាជីទួតយើងផងកុំនឹកឃើញតែគាត់ពីរនាក់នឹកឃើញឲ្យគ្រប់សពបែបយ៉ាងហើយបើពាក្យដែលល្អគឺថាញាតិរបស់ខ្ញុំនៅក្នុងសង្សារវត្តនេះអញ្ចឹងញាតិរបស់យើងនៅក្នុងសង្សារវត្តហ្នឹងបើសិនជាគាត់មានឋានៈដែលត្រូវទទួលហ្នឹងគឺថាមកទទួលហើយហ្នឹងហើយអញ្ចឹងគឺថ្មមានតែប៉ុណ្្នឹងសូមអនុមោទនាការពិតក្នុងចិត្តកូនជាទីស្រឡាញ់ឥឡូវនេះកូនធំហើយល្មមនឹងអាចដឹងនៅរឿងរ៉ាវរបស់ជីវិតបានបើមិនច្រើនក៏ខ្លះខ្លះដែរកូនគួងតែបានដឹងហើយថាឪពុកម្ដាយស្រឡាញ់កូនច្រើនប៉ុណ្ណាកូនប្រៀបបីដូចជាកែវភ្នែកឬថ្លើមប្រមាត់របស់ម៉ែឪដូច្នោះឯងឪពុកម្ដាយហត់នឿយក្នុងការងាររាល់ថ្ងៃនេះកូនក៏ដឹងដែរថាគឺដើម្បីកូនគ្រប់គ្នាបើសម្រាប់តែមាត់ពីរក្រពះពីររបស់ឪពុកម្ដាយនោះទេឪពុកម្ដាយមិននៅហត់ដូច្នេះទេដែលពោលយ៉ាងនេះមិនមែនចង់រំលឹកគុណហើយប្រាថ្នានូវការតបស្នងអ្វីក្រៅអំពីចង់ឲ្យកូនជាមនុស្សល្អនោះឡើយ